នៅក្នុងខេត្តកំភៈនេះវត្តមជ្ឈិមអារាមហៅវត្តកណ្ដាលស្ថិតនៅខេត្តព្រះត្រពាំងនិងធ្វើបុណ្យខួបវត្តគម្រប700ឆ្នាំដោយមាននិមន្តនិងអញ្ជើញព្រះសង្ឃនិងពុទ្ធបរិស័ទចំណុះជើងវត្តនានាទូទាំងដែនដីកម្ពុជាក្រោមមកចូលរួមយ៉ាងច្រើនកុះកកលោកសឿនថៃថុនធ្វើសេចក្តីរាយការណ៍ព័ត៌មាននេះពិស្ដាវត្តមជ្ឈិមអារាមហៅវត្តកណ្ដាលស្ថិតនៅក្នុងខេត្តព្រះត្រពាំងនឹងប្រារព្ធពិធីបុណ្យគប់វត្តគម្រប700ឆ្នាំនៅក្នុងខែកុម្ភៈឆ្នាំ2018នេះពិធីបុណ្យនេះនឹងប្រារព្ធរយៈពេល3ថ្ងៃដោយមាននិមន្តព្រះសង្ឃ700អង្គរាប់បាតផងដែរយោងតាមលិខិតនិមន្តនិងអញ្ជើញចេញថ្ងៃទី19ខែមករាឆ្នាំ2018នេះចុះហត្ថលេខាដោយគណៈកម្មការនិងចៅអធិការវត្តមជ្ឈិមរាមកណ្ដាលបានបញ្ជាក់ថាវត្តមជ្ឈិមរាមហៅវត្តកណ្ដាលនៅភូមិកណ្ដាលឃុំក្រសាំងស្រុកកំពង់ស្ពានខេត្តព្រះត្រពាំងនិងប្រារព្ធពិធីបុណ្យខួប700ឆ្នាំនៃការកកើតវត្តរយៈពេល3ថ្ងៃគឺនៅថ្ងៃទី19 20និង21ខែកុម្ភៈខាងមុខនេះពិធីបុណ្យនេះវត្តនឹងសម្បត្តិឆ្លងនូវសមិទ្ធផលនានាដែលវត្តបានកសាងដូចជាសាលាធម្មសភាចេតិយបណ្ណាល័យក្លោកទ្វារបង្គោលតុងនិងរបងវត្តតំណាងព្រះសង្ឃនិងពុទ្ធបរិស័ទចំណោះជើងវត្តនានាទូទាំងដែនដីកម្ពុជាក្រមនិងនិមន្តនិងអញ្ជើញចូលរួមពិធីបុណ្យនេះតាមការនិមន្តនិងអញ្ជើញពីគណៈកម្មការចាត់តាំងបុណ្យយោងតាមសេចក្តីជូនដំណឹងនៃពិធីបុណ្យព្រះសង្ឃ700អង្គដែលបាននិមន្តចូលរាប់បាតគណៈកម្មការបុណ្យនិងប្រគេនទេយ្យទាននិងបច្ច័យ4ក្នុង1អង្គចំនួន1លានដងស្មើនឹង50ដុល្លារអាមេរិកវត្តមជ្ឈិមរាមហៅកណ្ដាលកសាងនៅពុទ្ធសករាជ1861គ្រិស្តសករាជ1217បច្ចុប្បន្នពុទ្ធសករាជ2561ដូច្នេះវត្តនេះមានអាយុកាល700ឆ្នាំគាត់បរាប់តាមគ្រិស្តសករាជវិញឆ្នាំ2018វត្តនេះមានអាយុ701ឆ្នាំសូមបញ្ជាក់ថាយោងតាមស្ថិតិជាក់ស្ដែងឆ្នាំ2018ដែលបានធ្វើដោយនាយកដ្ឋានព័ត៌មាននៃសហព័ន្ធខ្មែរកម្ពុជាក្រមបានបង្ហាញថានៅដែនដីកម្ពុជាក្រមមានវត្តខ្មែរប្រមាណ460វត្តក្នុងនោះវត្តដែលបរានជាគេគឺវត្តសម្បូររង្សីហៅវត្តសម្បូរបានកសាងនៅក្នុងគ្រិស្តសករាជ373មកដល់ឆ្នាំ2018នេះវត្តនេះមានអាយុ1645ឆ្នាំហើយវត្តដែលថ្មីជាងគេគឺវត្តជយនទីរតនារាមអូក្ដានៅខេត្តព្រះត្រពាំងទើបបានសពតបង្កើតវត្តនៅថ្ងៃទី11ខែមេសាឆ្នាំ2017ដែលមានអាយុ71ឆ្នាំនេះជាស្ថិតិវត្តខ្មែរនៅតាមទីក្រុងខេត្តនិងកោះនីមួយនីមួយទូទាំងដែនដីកម្ពុជាក្រោម1ខេត្តព្រះត្រពាំងមាន143វត្ត2ខេត្តក្លាំងមាន92វត្ត3ខេត្តក្រមួនសមាន74វត្ត4ខេត្តមាត់ជ្រូកមាន66វត្ត5ខេត្តប៉ូលាវមាន22វត្ត6ខេត្តហូយ៉ាងមាន15វត្ត7ខេត្តលង្ហោមាន13វត្ត8ខេត្តព្រែកឫស្សីមាន12វត្ត9ខេត្តទឹកខ្មៅមាន6វត្ត10ខេត្តរោងដំរីមាន6វត្ត11ខេត្តទួលតាមុខមាន4វត្ត12ខេត្តអូកាប់
មាន2វត្ត13ទីក្រុងព្រៃនគរមាន2វត្ត14ខេត្តដូនណៃមាន2វត្ត15កោះត្រល់មាន1វត្តក្នុងចំណោមវត្តទាំងអស់នេះមានវត្តជាច្រើនដែលមានអាយុជាង1000ឆ្នាំតែគេមិនទាន់ឃើញគណៈកម្មការវត្តណាមួយធ្វើបទខួបវត្តនៅឡើយក្រៅពីវត្តមជ្ឈិមរៀងកណ្ដាលដែលទើបតែចាប់ផ្ដើមធ្វើជាលើកដំបូងការធ្វើពិធីបន់ខួបវត្តនេះត្រូវបានគេមើលឃើញថានឹងធ្វើឲ្យបរតខ្មែរនៅដែនដីកម្ពុជាក្រមដឹងថាខ្លួនជាម្ចាស់ស្រុកនៃដែនដីកម្ពុជាក្រមតាំងពីបុរាណកាលមកបើយោងតាមឆ្នាំកសាងវត្តសម្បូរាំងសីនិងតាមឯកសារប្រវត្តិសាស្ត្រយួនបានចារថាជនជាតិយួនបានភៀសខ្លួនមកពីហាណយមកក្រោះនៅទីក្រុងព្រៃនគរនៅចុងសតវត្សទី17នាឆ្នាំ1698ឃើញថាជនជាតិយួនបានចូលមកវាទឹកដីកម្ពុជាក្រមក្រោយខ្មែរក្រមកសាងវត្តសម្បូរាំងសី1316ឆ្នាំ